ជំរាបសួរពុកម៉ែបងបងប្អូនអរគ្នាបាទខានចេញវីដេអូយូរណាស់បាទថ្ងៃនេះចេញវីដេអូតោះអឺបង្ហាញបងប្អូនមើលលេខទីទួចណាតោះនេះយើងហៅកាសថ្មីបងប្អូនណាកាសថ្មីបាទនេះកាសថ្មីណាបាទកាសថ្មីនេះវាខុសពីនាងពួនភ្លុកណាបាទនេះវានាងពួនដែរប៉ុន្តែគ្រាន់ថាវាមិននៅក្នុងនាងពួនភ្លុកទេវានៅក្នុងក្បាលថ្មីណាវានៅកណ្ដាលថ្ងាសថ្មីណាបាទនេះយើងហៅកាសថ្មី នាងពួននេះគ្នាបងប្អូនណាបណ្តែគាត់ណានេះវានាងពួនអឺនៅក្នុងថ្ងាសថ្មីបាទមួយទៀតនាងពួនក្នុងភ្លុកណានេះបាទអានេះរបស់កម្រងបងប្អូនណានៅចំកណ្ដាលថ្ងាសរបស់ថ្មីហ្មងយើងហៅកាសថ្មីណាបាទដូចនាងពួនភ្លុកដែរណាហ្នឹងហើយសាច់វាដូចគ្នាបងប្អូនណាស្តៀងគ្នាហ្នឹងហើយបាទនេះហៅកាសថ្មីបាទកាសថ្មីបាទឬនាងពួនក្នុងបាទក្នុងសត្វដំរីបាទមិនមែនក្នុងនាងពួនក្នុងភ្លុកទេណាបាទនាងពួនក្នុងភ្លុក បាទនោះយើងហៅនាងពួនភ្លុកនេះយើងហៅកាសថ្មីឬមួយនាងពួនបាទក្នុងសត្វថ្មីណាបាទខុសគ្នាបាទនាងពួនក្នុងភ្លុកឯណាបាទតោះមាន5បង្ហាញបងប្អូនមើលលេងណានេះដូចនាងពួនហើយបងប្អូនណាដូចនាងពួនដែរតែគ្រាន់តែមួយវានៅក្នុងថ្ងាសមួយវានៅក្នុងភ្លុកណាខុសគ្នាបាទប៉ុន្តែក្នុងថ្ងាសនេះបាទអូជាក្នុងភ្លុកណាថ្ងាសនេះរបស់កម្រណាបាទអូបាទនេះយើងសោបជោគដាក់ប្រេងបងប្អូនណាពាក់អញ្ចឹងបានល្អហ្នឹងហើយស្អាតណា យើងសូបជ័រដាក់ពេកទេបងប្អូនណាអឺយើងពាក់2 3ឆ្នាំក៏អត់ទៅណាដែរណាប្រឡាក់តែជ័រក្រៅយើងពាក់3 4ឆ្នាំហើយចាំយើងដូរជ័ររបស់យើងខាងក្នុងនៅស្អាតដែរកាសថ្មីណាបាទឬមុននាងពួនបាទនៅក្នុងក្បាលដំរីបាទធំផាក់ផាយគ្នាបងប្អូនណាធំផាក់ផាយគ្នាបាទជារបស់តិចតិជុំបងប្អូនណាជារបស់តិចតិជុំនាំលៀបនាំសំណាងបាទ បងតិចតិជុំណាតាក់ត្រូវនឹងនាងពួនណាបាទនេះយើងចាត់ទុកថានាងពួនដែរណានាងពួននៅក្នុងក្បាលថ្មីបាទអឺជារបស់តិចតិជុំនាំលៀបនាំសំណាងណាការពីអំពើពណ៌មិនពីវិសាយណាស្នេហ៍មហានិយមបាទទាំងតាំងប្រុសតាំងស្រីណាទាំងអ្នកធ្វើការទាំងអ្នកអូស៊ីស្នេហ៍មហានិយមណានាងពួនជារបស់តិចតិជុំជួយការពីម្ចាស់ណាបាទពីគ្រោះភ័យទូកាចទាំងឡាយណាហ្នឹងហើយជាគ្រោះភ័យគ្រោះកាច ជួយច្រើនបងណាតាក់ទងនឹងបាទរបស់តិចតិជុំតោះមានប៉ុណ្ណឹងទេបងណាហ្នឹងហើយបង្ហាញជូនបងប្អូនមើលលេងណាហ្នឹងហើយចំណេះនេះឆ្លៀតថតលេងផ្លែផ្លែបងណាហ្នឹងហើយមើលពីលើខ្ញុំចាំបានតែបងប្អូនចង់ជាវអីក៏ចាំតាក់ទងលេខទូរស័ព្ទនៅលើវីដេអូហ្នឹងមកបងប្អូនណាហ្នឹងហើយចង់ជាវអីតាក់ទងតាមលេខមកហ្នឹងហើយមួយឆាតចូល page ខ្ញុំប្រហែលណាហ្នឹងហើយអរគុណច្រើនបងណាជំរាបលាប៉ុណ្ណឹងចុះបាទ។